ួតឆ្ងាយហ៎បាន30ទៅ70ម៉ែត្រឆ្ងាយអើលឺហើយស្ទះឡើងបានវិញ10ទៅវិញThank you.
ិញអីគឺមកខ្លួនទៅដាក់បានចិត្តមិនដល់អូឡានជប់លេងហើយឡានក្រោយមិនសិនទេ